លោកម្ចាស់សូមជើញចូលទៅក្នុងទូកទៅដល់ពេលចេញដំណើរហើយអាក្បត់មនុស្សអាក្បត់ជន់កំសាកយើងចុះពីតំណែងគ្មានអ្នកណាមកជូនដំណើរយើងពីពេលនេះទៅយើងមិនអត់អន់ឲ្យពួកឯងទេទៅយើងពុកថ្ងៃជិតលិចហើយឲ្យចង្គៀងមើលទៅចង្គៀងអស់ប្រេងហើយអោះពុកកុំអារម្មណ៍លោកម្ចាស់ចាងជូនប្រេងសណ្ដែកមកម្ចាស់ទៀតហើយនេះគឺជាការប្រសើរណាស់តាំងពីពុកមកដល់ហៃណានទាំងកំពីទាំងអត្តបទពុកបានសរសេរចប់ហើយនៅពេលដែលអ្វីៗសរសេរចប់ហើយកិច្ចការរបស់ពុកក៏ត្រូវចប់ដែរកូនមិនយល់ហេតុអីបានជាពុកធ្វើជាកំពីបែបនេះនេះគឺជាប្រាថ្នារបស់លោកតាឯងគួរតែអរគុណចាស់ជឿហើយដែលគេទុកកន្លែងស្ងប់អារម្មណ៍មកយើងដើម្បីសរសេរកំពីអោះនេះជាការពិតហើយក្នុងនាមជាអ្នករៀនសូត្រមានអ្វីដែលល្អជាងនេះណែខំជឺតាំងតែនិយាយអ្នករៀនត្រូវតែគិតដល់រឿងព្រួយពេលរៀនចេះហើយប្រកាសជាមានការយល់ដឹងតែមិនប្រកាសថាចេះទាំងស្រុងព្រោះថាការយល់ដឹងគឺគ្មានព្រំដែនទេសំខាន់គឺយើងជាអ្នកស្វែងយល់មិនត្រឹមតែរៀនឲ្យចេះតែប៉ុណ្ណោះទេអ្វីដែលពុកនិយាយកូនពិតជាយល់ហើយហេតុនេះហើយបានជាគេទម្លាក់បន្សាក់ពុកមិនចេះចប់ទោះជាទៅដល់ណាស្ថានភាពយ៉ាងណាក៏ដោយពុកតាំងតែរកការងារសម្រាប់ខ្លួនឯងធ្វើចៅប្រុសឯងសូត្រមេរៀនរបស់ឯងតទៅទៀតទៅមនុស្សត្រឹមត្រូវមិនទៀមទាហូបឆ្ងាញ់សំខាន់ឲ្យបានសុខធ្វើអ្វីក៏ដោយនិយាយអ្វីក៏ដោយត្រូវចេះពិចារណាត្រូវធ្វើដំណើរតាមផ្លូវល្អរៀនដើម្បីខ្លួនឯងចេះអ្នកនេសាទមានត្រីទេអស់ហើយអស់ហើយត្រីល្អល្អនៅក្នុងលោកចាំងជាហើយចាប់អស់ហើយនៅសល់តែអណ្ដើកចោលបសៀតតែប៉ុណ្ណោះនិយាយផ្ដេកផ្ដាសចង់ស្លាប់បែនទេអើឆាប់ចេញពីទីនេះភ្លាមទៅគេថាមនុស្សល្អមិនទៀមទាហូបឆ្ងាញ់តែសូមឲ្យបានសុខធ្វើអ្វីក៏ដោយនិយាយអ្វីក៏ដោយត្រូវប្រុងប្រយ័ត្នពិចារណាខ្លួនឯងជ្រើសរើសផ្លូវល្អរៀនព្រោះតែចង់ឲ្យចេះមនុស្សល្អមិនទៀមទាហូបឆ្ងាញ់តែសូមឲ្យបានសុខធ្វើអ្វីនិយាយអ្វីត្រូវតែយកចិត្តចាញ់ចំដីត្រូវជ្រើសរើសផ្លូវល្អរៀនដើម្បីរៀនដើម្បីខ្លួនឯងចេះចេះដឹងខុសត្រូវអ្នកនាងអាចូចូលមកអង្គុយមកចាស់លោកម្ចាស់បាទឥឡូវនេះពួកយើងសូមអរគុណទៀតមនុស្សល្អមិនទៀមទាហូបឆ្ងាញ់តែសូមឲ្យបានសុខធ្វើអ្វីក៏ដោយនិយាយអ្វីក៏ដោយត្រូវប្រយ័ត្នប្រយែងសម្ដីត្រូវដើរតាមផ្លូវល្អរៀនដើម្បីឲ្យខ្លួនឯងចេះមនុស្សល្អមិនទៀមទាហូបឆ្ងាញ់សូមឲ្យបានសុខធ្វើអ្វីក៏ដោយនិយាយអ្វីក៏ដោយប្រយ័ត្នប្រយែងសម្ដីត្រូវធ្វើអ្វីក៏ដោយរៀនដើម្បីចេះចេះដឹង
លោកម្ចាស់ទៅវិញទៅរឿងទិញកោខ្ញុំទៅបានមិនអីទេដើរលេខបន្តិចទៅអោះដល់ហើយលោកតកែខ្ញុំត្រូវការអង្គអេលោកតកែខ្ញុំត្រូវការទិញអង្គណាណែលោកជាមនុស្សថ្លង់ឬមួយយ៉ាងណាសុំទោសលោកខាងរបស់ខ្ញុំអង្គហើយអីអញ្ចឹងនៅពេញហាងនេះនោះជាស្អីឬមួយថាយើងចាស់ភ្នែកព្រិលច្រឡំហើយមែនទេលោកម្ចាស់ចាងសុំទោសទៅចុះអង្គនេះមិនលក់ទេហឹមលោកស្គាល់យើងដែរហេតុអីបានជាអង្គនេះមិនលក់មិនលក់គឺមិនលក់គ្មានមូលហេតុអីទេលោកនិយាយនេះបានន័យថាម៉េចឬមួយថាលោកចង់ធ្វើបាបយើងថ្ងៃនេះទោះជាយ៉ាងណាក៏ដោយអង្គររបស់លោកត្រូវតែលក់ឲ្យមកយើងសុំទោសលោកម្ចាស់ចាងឥឡូវនេះខ្ញុំត្រូវការបិទហាងហើយរិះរឹងរូសថ្លើមធំមើលងាយយើងផងអេះចង់ធ្វើបាបយើងមែនទេតើឯងចង់ធ្វើបាបយើងយ៉ាងណាតែពួកឯងនាំគ្នាបាត់ទ្វារទៅថ្ងៃនេះសម្រាប់ណាបាទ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 ណែចេញទៅថ្ងៃនេះយើងត្រូវតែទិញអង្គនៅក្នុងហាងនេះបានអាមនុស្សលោកម្ចាស់លោកម្ចាស់បាទបាទឲ្យលោកម្ចាស់បាទឲ្យបាទហើយលោកម្ចាស់កុំឈ្លោះជាមួយគេអីបើគេមនុស្សឲ្យយើងយកទៅកន្លែងផ្សេងទៀតអាចោលមកទៀតពិតជាគួរឲ្យខឹងណាស់លោកម្ចាស់បាទបាទឲ្យទៅយើងទៅបើមិនជាលោកម្ចាស់ស៊ូតងប៉ោវិញយើងនឹងជូនកោតទៅគាត់មិនយកប្រាក់ទេលោកម្ចាស់កកុងឥឡូវនេះខ្ញុំរកប្រភពជំងឺឃើញហើយពិតមែនថនទឹកនៅទីនេះល្អប៉ុន្តែមានព្រៃបាំងទឹកទឹកហូរមិនប៉ះពន្លឺថ្ងៃស្រឹកឈើដែលជ្រុះនៅលើទឹកក្រោយមកក៏លិចចូលក្នុងទឹកហូរទៅណាមិនរួចវាក៏រលួយបើយើងយកមកហូបវានឹងធ្វើទុកក្រពះនឹងពោះវារបស់យើងហូបកាន់តែច្រើនធ្វើទុកកាន់តែខ្លាំងគឺជីកអណ្ដូងលោកម្ចាស់ស៊ូអ្វីទៅគឺអណ្ដូងយើងជីករណ្ដៅមួយឲ្យធំហើយឲ្យជ្រៅជីករហូតដល់វាចេញទឹករួចហើយយើងយកទឹកនៅក្នុងនោះយកមកហូបមែនហើយតំបន់ភូមិភាគកណ្ដាលគេតែងតែធ្វើអញ្ចឹងនេះគឺជាកិច្ចការតូចតាចពេលដែលខ្ញុំធ្វើអ្នកទាំងអស់គ្នាមើលហើយប្រកាសជាយល់អេប្រឹងប្រែងតិចទៅណាបាទបាទបាទគេរួយហើយខំប្រឹងតិចទៅបាទប្រឹងតិចទៀតលោកម្ចាស់កកុងអ្នកនឹងជួយរៀននៅក្នុងសាលាមានបញ្ញាឆ្លៀសវៃណាស់ថ្ងៃក្រោយគេនឹងខ្លាយទៅជាកូនស្រីដ៏ល្អលោកម្ចាស់ស៊ូបើគុំតែលោកម្ចាស់ទទួលគេខ្ញុំមិននឹងអាចឲ្យគេទៅរៀនទៅហើយកូនស្រីរបស់ខ្ញុំនេះពិតជារឹងរូសណាស់ហាមឃាត់គេមិនបានទេរឿងកាលពីថ្ងៃមុនមិនទាន់ចាប់ដល់ឡើយទេខ្ញុំសូមជម្រាបលោកម្ចាស់ដោយស្មោះត្រង់ទៅចុះអាចូហើយនឹងអាយ៉ងគេពិតជាស្រឡាញ់គ្នាណាស់លោកម្ចាស់គួរតែយល់ព្រមនឹងពួកគេលោកម្ចាស់សូធ្វើតបថាអាចូរៀនអសរហាននៅក្នុងសាលារបស់លោកប៉ុន្តែថ្ងៃក្រោយត្រូវតែរៀបការជាមួយជនជាតិលីជាការពិតណាស់បើគំតែខ្ញុំយកយល់ដល់លោកគំអីអាចូមិនអាចចូលសាលារបស់លោកបានទេហ៎មិនអីទេមិនអីទេមិនអីទេលោកម្ចាស់ស៊ូខ្ញុំនៅតែបញ្យល់
ើយអ្វីបានជាជនជាតិហាន់ភូមិមកពីកណ្ដាលមិនហូបទឹកទន្លេបែរជានាំគ្នាហូបទឹកអណ្ដូងទៅវិញគេនិយាយថាការនោះប្រជាយ៉ាងធ្វើដំណើរឆ្ងាយត្រូវការស្រោចទឹកប៉ុន្តែគ្មានទឹកទន្លេគ្មានទឹកស្ទឹងពេលស្រីពេជ្រក៏ក្រាបនៅលើដីហើយក៏សាប់ទៅលើសូរសំឡេងទឹកនៅក្រោមដីត្រង់ក៏បានបញ្ជាឲ្យគេជីកយកទឹកហើយនេះហើយបានជាមានអណ្ដូងតាំងពីពេលនោះមកអូកាពិតគឺចំទាហើយអណ្ដូងនេះក៏ចាប់ផ្ដើមកែប្រែទំនៀមទម្លាប់រស់នៅរបស់មនុស្សព្រោះតែមានអណ្ដូងក៏ចាប់ផ្ដើមមានស្រុកមានភូមិចាប់ផ្ដើមមានផ្សារហើយក៏មានពាក្យថាឃ្លាតឆ្ងាយពីស្រុកឃ្លាតឆ្ងាយពីអណ្ដូងកាពិតអណ្ដូងតូចមួយបែរជាមានអត្តន័យច្រើនដល់ម្លឹងនោះអណ្ដូងដែលស៊ូស៊ឺនាំមកជីកហៅថាអណ្ដូងស៊ូស៊ឺហើយរហូតបន្តសពថ្ងៃក៏នៅតែមានមនុស្សប្រាទឹកអណ្ដូងនេះមិនអីទេចាំតាទៅយកមកឲ្យចៅចៅប្រុសមកនេះមកជួយលើកអីនេះឲ្យលោកតាលោកតាកុំអីចាំខ្ញុំសរសេរមកស្លឹកទៀតក៏បានដែរអេហេចៅប្រុសអាយបារម្ភពីតាម៉ែទេប្រាប់អីទៅកាលដែលលោកតានៅពីក្មេងតាបានផ្លោះភ្នំរាប់ម៉ឺនហាត់សូម្បីតែស៊ូស៊ឺក៏មិនហ៊ានតាខ្លាចអីទៅយកกระดาษមួយនេះតាគ្មានបញ្ហាទេស្នាប្រហោះរបស់ព្រះអង្គពិតជាអស្ចារ្យគ្មានអ្នកអាចប្រៀបបានទេព្រះអង្គពិតជាទេវបុត្រឋានលើពិតប្រកបណែនឆាជីងចាងជឺហៅនៅយាកចៅយ៉ាងម៉េចទៅហើយក្រាបទូលព្រះអង្គទូលបង្គំលើថាគេនៅតែទុកខ្លួនឯងជាលោកអបរាជដដែលម្យ៉ាងទៀតគេតែងតែជេរមនុស្សហើយនិយាយថានៅពេលដែលគេទទួលដំណែងដូចដើមវិញគេនឹងធ្វើយ៉ាងណាចំពោះអ្នកទាំងនោះពេលនេះចាងជឺហៅនៅឆ្ងាយពីរាជធានីប៉ុន្តែចិត្តគេតែងតែនឹកដល់រាជការចាងជឺហៅតែងតែមានចិត្តក្អេងក្អាងប្រមាថដល់ព្រះអង្គគេមិនចេះកែប្រែខ្លួនតតែសោះទូបង្គំយល់ថាគេតែងតែសម្អាងខ្លួនឯងជាបត្រីចាស់អញ្ចឹងគួរតែទម្លាក់បុណ្យស័ក្តិបន្ថែមទៀត
ឆាជីងលោកយល់ថាគំនូររបស់យើងមួយនេះយ៉ាងម៉េចដែរទឹកខ្មៅគូសវាទៅដូចជាមាសយ៉ាងចឹងក្រាបទូលឆាជីងលោកពូកែជាងពួកគេក្នុងការមើលគំនូរតាមដែលលោកយល់ចាងជឺហៅតើគូបញ្ជូនទៅណាវិញកាន់តែឆ្ងាយកាន់តែល្អតំបន់លីងណានគឺជាវារហោឋានចឹងល្អឲ្យគេទៅលួយចៅទៅចុះក្រាបទូលព្រះអង្គទូលបង្គំយល់ថាមន្ត្រីដែលចាងជឺហៅធ្លាប់តែលក្ខណៈកាលពីមុននោះគួរតែឲ្យពួកគេវិលត្រឡប់មកវិញគុំឲ្យចាងជឺហៅក្អេងក្អាងតទៅទៀតហើយក៏ដើម្បីឲ្យគេស្គាល់ពីអានុភាពរបស់ព្រះអង្គដែរមន្ត្រីចាស់ចាស់មន្ត្រីទាំងប៉ុន្មានមានតែស៊ូស៊ឺទេត្រូវបញ្ជូនឆ្ងាយជាងគេឲ្យគេត្រឡប់មកវិញយ៉ាងម៉េចដែរព្រះអង្គទូបង្គំយល់ថាមិនបានទេស៊ូស៊ឺមានបាក់ពួកច្រើនណាស់អញ្ចឹងឲ្យស៊ូស៊ឺនៅលានចៅចំណែកស៊ូឆាក់ឈិនគាន់ក៏ធ្វើដូច្នេះដែរនេះជាព្រះរាជបញ្ជាទទួលព្រះរាជបញ្ជាព្រះអង្គមានមនុស្សទេរត់ឯណាតើមានផ្ទះជួលទេតើលោកមកពីណាហើយឈ្មោះអីដែរអូពួកខ្ញុំមកពីពៀនជីងលោកម្ចាស់របស់ខ្ញុំគឺជាអតីតអបរាជលោកចាំងជឿហើយគ្មានផ្ទះទេអីលោកម្ចាស់កុំឲ្យសោះណាកុំទៅប្រកាន់នឹងមនុស្សចោលប្រសិទ្ធបែបនេះអីទៅយើងទៅយើងអូបាទចៅប្រុសមកណែមានមនុស្សទេលោកមករត់ហើយណាអ្នកបងតើមានបន្ទប់ជួលទេតើពួកលោកមកពីណាមកឈ្មោះអីដែរអូពួកខ្ញុំមកពីរាជធានីលោកម្ចាស់របស់ខ្ញុំជាអតីតអបរាជចាងជឺហៅចាងជឺហៅអីត្រូវហើយត្រូវហើយអូតាមពិតគឺលោកអបរាជទេហ៎នេះជាថ្ងៃអវសានរបស់គេហើយកាលពី3ឆ្នាំមុនលោកម្ចាស់ស៊ូស៊ឺត្រូវគេទម្លាក់បនស័កឲ្យមកនៅទីនេះប៉ុន្តែគឺគាត់ទេមិនឲ្យលោកម្ចាស់ស៊ូនៅក្នុងសំណាក់របស់រាជការទីបំផុតលោកម្ចាស់ស៊ូក៏ជួបផ្ទះប្រជារាស្ត្រនៅគេឲ្យតុងពីបញ្ជាមនុស្សមកចោទថាលោកម្ចាស់ស៊ូស៊ឺជាអ្នកដណ្ដើមយកផ្ទះសម្បែងរបស់គេបិទដេញលោកម្ចាស់ស៊ូទៅឈុនចៅទៅហើយម្យ៉ាងទៀតលោកចៅវាយស្រុករបស់យើងតាមពិតជាមនុស្សល្អម្នាក់ទីបំផុតគាត់ក៏ត្រូវមានទោសបើសិនជាខ្ញុំជួលផ្ទះនេះឲ្យតែគាត់បងអូនប្រជារាស្ត្រនៅលុយចៅក៏មិនសប្បាយចិត្តដែរដូច្នេះនៅលុយចៅកុំសង្ឃឹមថាជួលផ្ទះបានឯសោះប៉ះនេះប៉ះមើលងាយមនុស្សពេកហើយលោកតាលោកប្រចាំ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 ណាអីគប់អីលោកប្រចាំកុំទៅប្រកាន់រះចោលបសិទ្ធទាំងនេះអីគូអត់ខឹងណាពួកឯងមិនជួលផ្ទះឲ្យយើងនៅយើងក៏មិនបងពួកឯងដែរត្រូវហើយត្រូវហើយត្រូវហើយយើងនឹងសង់ផ្ទះដោយខ្លួនឯងត្រូវហើយត្រូវហើយលោកតាលោកតាចាំប្រុសកុំយំកុំយំអីគ្រួសារចាងយើងគឺជាមនុស្សខ្លាហានអឺលោកម្ចាស់លោកម្ចាស់សូមលោកម្ចាស់ទប់អារម្មណ៍ទប់អារម្មណ៍ទៅណាពួកយើងនាំគ្នាចាក់ចេញពីទីនេះសិនទៅតោះតោះតោះលោកតាងូតទឹកថ្មីស្រាក្នុងខ្លួន
ងូតទឹករួចស្រួលក្នុងខ្លួនក្រោមទឹកជ្រោះអាចធ្វើឲ្យជីបចោដើរយ៉ាងស្រួលកំណាប់របស់ថៅយិនមិញភាកច្រើនគឺអញ្ចឹងកំណាប់របស់ថៅយិនមិញភាកច្រើនគឺអញ្ចឹងកំណាប់របស់ពុកមានខ្លះល្អជាងកំណាប់ដើមរបស់ថៅយិនមិញមើលចុះកំណាប់ទាំងនេះមានន័យល្អខ្លាំងណាស់សម្រាប់សុខភាពអ្វីអ្វីគឺស្ថិតនៅក្នុងធម្មជាតិតែម្ដងអាយចេះវៃតម្លៃកំណាប់ផងហើយចំណាយពុកនៅក្នុងឆាកជីវិតចុងក្រោយរស់នៅលើកោះហៃណានដូចជាកោះទេវតាទុកជាតំបន់ថៅយិនមិញរបស់ខ្លួនក៏បានលោកម្ចាស់ស៊ូលោកម្ចាស់ស៊ូសូមស្វាគមន៍លោកម្ចាស់ចាងលើកនេះចង់មកលេងអុកជាមួយនឹងខ្ញុំទៀតមែនទេអេលោកម្ចាស់ស៊ូខ្ញុំមកលើកនេះមិនមែនមកលេងអុកនោះទេអូលោកម្ចាស់ចាងមកព្រោះទៅរឿងអីទៅខ្ញុំមកជម្រាបលោកម្ចាស់ព្រោះថារាជការឲ្យលោកម្ចាស់ទៅលៀតចៅវិញអាចចាក់ចេញពីកោះនេះបានពិតជាគួរឲ្យអបអរសាទរខ្ញុំមកដើម្បីអបអរសាទរលោកម្ចាស់ដែរខ្ញុំគិតថាមនុស្សក្នុងលោកអ្នកណាក៏គេសប្បាយចិត្តព្រោះតែលោកម្ចាស់ស៊ូអាចត្រឡប់ទៅវិញបានអីចំឡែកណាស់ដំណឹងល្អយ៉ាងនេះតែលោកម្ចាស់ហាក់ដូចជាមិនសប្បាយចិត្តទៅវិញលោកម្ចាស់ចាងលោកម្ចាស់ដឹងទេខ្ញុំតាមរកកោះទេវតាមួយនេះឃើញមិនមែនជាកាងីនោះទេឥឡូវនេះត្រូវភៀសខ្លួនទៀតទៅហើយលោកគ្រូធ្វើយ៉ាងនេះមិនសមទេដឹងរឿងនេះគឺជាចំណងផ្លូវចិត្តរបស់យើងមុននឹងចេញដំណើរយើងត្រូវតែជួយឯងឲ្យបានរៀបការលោកម្ចាស់តាណាវិញរាជការបានចេញបញ្ជាឲ្យយើងចាក់ចេញពីកោះនេះតែលោកម្ចាស់ជាអ្នកនិយាយមិនបាច់ពីពួកយើងទេរឿងនេះមិនមែនសាច់ទៅលើយើងទេអូនណែពេលដែលចូលដល់ក្នុងឯងត្រូវស្ដាប់តាមយើងយើងនិយាយយ៉ាងណាឯងត្រូវតែធ្វើយ៉ាងនោះបានលោកម្ចាស់ស៊ូវិលត្រឡប់ទៅវិញយប់នេះពួកយើងទាំងអស់គ្នាហូបបាយនឹងមកហូបហាក់ដូចជាគ្មានរសជាតិទេលោកម្ចាស់មានគុណធំធេងចំពោះកុលសម្ព័ន្ធរបស់យើងជួយព្យាបាលជំងឺបងប្អូនយើងបង្ហាត់បង្រៀនពួកយើងធ្វើស្រែចម្ការជីកឥណ្ឌូគុណដ៏ធំធេងរបស់លោកម្ចាស់បងប្អូនយើងមួយជីវិតនេះមិនអាចបំភ្លេចបានឡើយលោកម្ចាស់កើកុំគួរសំពេចហើយរឿងតូចតាចបែបនេះក៏ជាទូនីតិរបស់ខ្ញុំដែរក៏ប៉ុន្តែខ្ញុំនៅសល់រឿងមួយទៀតដែលមិនទាន់ដោះស្រាយរួចរាល់រឿងនេះណ៎លោកម្ចាស់កើកុងខ្ញុំសូមអង្វរលោកម្ចាស់អនុញ្ញាតឲ្យកូនស្រីលោករៀបការជាមួយខ្ញុំខ្ញុំប្រកាសជាមើលថាអាចូអស់មួយជីវិតមិនប្រកាន់ជួនជាតិមិនប្រកាន់ឋានៈសូមលោកម្ចាស់យល់ព្រមនឹងពួកខ្ញុំផងលោកម្ចាស់កកុំគឺបញ្ហានេះហើយដែលខ្ញុំមិនតត់ដោះស្រាយចេញនៅទីនេះអាយ៉ងទុកថាជាយុវជនដែលគ្រាន់បាជាងគេអត្តចរិតល្អគេហើយនឹងអាចូពិតជាស្រឡាញ់គ្នាមែនបើលោកម្ចាស់យល់ព្រមឲ្យគេទៅពីអ្នករៀបការអញ្ចឹងជួនជាតិទាំងពីរនឹងមានការស្រស់ស្រួលគ្នាមានអនាគតល្អលោកម្ចាស់កើកុំនេះហើយគឺជាអនាគតនៃសុភមង្គលរបស់កូនចៅលោកម្ចាស់ស៊ូ
ជនជាតិលីនិងជនជាតិហានតាំងពីព្រេងនេះមកមិនអាចរៀបការជាមួយគ្នាទេជាការពិតណាស់ប៉ុន្តែបញ្ហាទំនៀមទម្លាប់យើងអាចកែប្រែបានខ្ញុំគិតថារឿងនេះមិនធ្វើឲ្យប៉ះពាល់ទំនៀមទម្លាប់កុលសម្ព័ន្ធហើយក៏អាចធ្វើឲ្យជូននិងអាយុងនៅជាមួយគ្នាបានដែរលោកម្ចាស់ស៊ូតើសម្រួលយ៉ាងណាទៅបើសិនជាខ្ញុំហើយនិងលោកម្ចាស់រាប់អានគ្នាជាបងប្អូនបានន័យថាជាគ្រួសារតែមួយចំណែកខ្ញុំជាសាស្ត្រីអាចជូននិងអាយុងជាប្តីប្រពន្ធរឿងអីថាមិនបានបងសំពុកយល់ព្រមទៅពួកខ្ញុំតើប៉ាត់មិនថាបងចង់ជាជនជាតិហានតែគាត់ល្អនឹងកូនគាត់មិនប្រកាន់ជនជាតិទេជាងទាំងពីរអ្នកប្រៀបដូចជាមនុស្សតែមួយទៅហើយបងសំពុកយល់ព្រមនឹងកូនតើលោកម្ចាស់កើកុងនៅក្រំមេលើដីអ្នកដែលចង់រាប់អានខ្ញុំជាបងប្អូនមានរាប់ពាន់រាប់ម៉ឺននេះមានតែលោកម្ចាស់កើកុងទេដែលនៅមានការសង្ស័យចំពោះខ្ញុំអឺបាទលោកម្ចាស់ស៊ូខ្ញុំយល់ព្រមនឹងលោកយើងទាំងពីរអ្នកបន្តឈាមស្បាត់រាប់អានគ្នាជាបងប្អូនទេវតាឋានលើខ្ញុំស៊ូស៊ឺស្ម័គ្រចិត្តរាប់អានមេកុលសម្ព័ន្ធកើកុងជាបងប្អូនស្លាប់រស់ជាមួយគ្នារួមសុខរួមទុក្ខជាមួយគ្នាបើក្បត់ពាក្យសន្យាសូមឲ្យវិញ្ញាណទេវតាឋានលើខ្ញុំកើកុងស្ម័គ្រចិត្តរាប់អានស៊ូស៊ឺជាបងប្អូនរាប់អានជនជាតិហានជាបងប្អូនពីពេលនេះតទៅស្លាប់រស់ជាមួយគ្នារួមសុខរួមទុក្ខជាមួយគ្នាបើក្បត់ពាក្យសន្យាសូមឲ្យទទួលនូវការវិញ្ញាណម៉ាម៉ាម៉ាលបងកើកុងទី1អបអររបស់មានកូនប្រសាល្អទី2អបអរជនជាតិហាននិងជនជាតិលីរាប់អានគ្នាលបងកើកុងពិតជាសាងបនយ៉ាងធំធេងសម្រាប់កូនចៅជំនាន់ក្រោយបើគ្មានលោកម្ចាស់ស៊ូជួយពន្យល់ដល់ខ្ញុំទេខ្ញុំក៏មិនអាចធ្វើចឹងបានដែរតែខ្ញុំនិយាយថាមួយលោកម្ចាស់ស៊ូប្រាប់ខ្ញុំថាក្រោមមេឃលើដីការពិតជាគ្រួសារតែមួយក្រោមមេឃលើដីជាគ្រួសារតែមួយបងប្អូនយើងមកមកសុភ័ក្រសុភ័ក្រគ្រួសារតែមួយសុំជួយទូស៊ឺនៅលើកោះហៃណានរយៈពេល3ឆ្នាំព្យាបាលជំងឺបង្ហាត់បង្រៀនឲ្យប្រជារាស្ត្រចេះភ្ជួរដោយគោក្របីជីកអណ្ដូងបើកសាលារៀនជួនជាតិលីនឹងហានខ្លាញ់ទៅជាគ្រួសារតែមួយកូនសិស្សរបស់ជាងថាំងចងជីសៀងសុងហ្វូឈៀក៏ខ្លាញ់ទៅជាអ្នកប្រាជ្ញទី1នៅក្នុងប្រវត្តិសាស្ត្រនៃកោះហៃណានក្រោយមកមានមនុស្សប្រឡងចប់ជាមន្ត្រីជាច្រើនអ្នកស៊ូស៊ឺពិតជាមានអធិបុលយ៉ាងខ្លាំងក្លាចំពោះការអភិវឌ្ឍនៅលើកោះហៃណានកូនប្រុស
ពុកសួរឲ្យទៅមើលទស្សនវិជ្ជានៃឆាកជីវិតមនុស្សគឺយ៉ាងណាកូនយល់ទេសូមពុកជួយពន្យល់ផងស្មោះចំពោះព្រះមហាក្សត្រស្មោះព្រះមហាក្សត្រស្លាញ់រាជតើព្រះមហាក្សត្រមុនឬមួយរាជមុនសួរបានល្អតើព្រះមហាក្សត្រមុនឬក៏ប្រជារាជមុនពុកសួរឲ្យទៅមើលតើប្រជារាជដែលខុសទេរាជគ្មានខុសអញ្ចឹងព្រះមហាក្សត្រដែលខុសទេមានកំហុសបើព្រះមហាក្សត្រមានកំហុសប្រជារាជគ្មានកំហុសតើគួរតែព្រះមហាក្សត្រមុនឬក៏ប្រជារាជមុនកូនមិនហ៊ាននិយាយនិយាយមកបើអញ្ចឹងត្រូវស្មោះព្រះមហាក្សត្រត្រូវស្មោះនឹងរាជស្មោះបានន័យថាព្រះមហាក្សត្រតែមួយគ្រួសារតែមួយបើស្មោះដោយមិនដឹងអីគឺស្មោះគ្មានបានការម្ល៉េះហើយរាជគឺនៅខាងមុខត្រូវហើយនេះហើយគឺជាអត្តន័យរបស់វាបានជាតាំងចិត្តស្រឡាញ់ប្រជារាជស្មោះនឹងព្រះមហាក្សត្រអញ្ចឹងឆាកជីវិតរបស់យើងឆ្លងកាត់វាំងជើងវៃជើងយ៉ាងជើងគឺគ្រប់គ្រាន់ហើយគ្រិស្តសករាជឆ្នាំ1101ខែ6ស៊ូស៊ឺបានមកដល់លួយជើងលោកម្ចាស់ស៊ូលោកមកហើយពួកខ្ញុំរកចាំលោកម្ចាស់យូរណាស់ហើយលោកម្ចាស់វិញច្រឡំតិចដឹងខ្ញុំជាមន្ត្រីជាប់ទោសហេតុអីបានជាលោកម្ចាស់គួរសមចំពោះខ្ញុំលោកម្ចាស់កុំនិយាយលេងសើចអានេះអីលោកម្ចាស់ត្រូវបញ្ជូនចេញពីរាជធានីលើក្រោយរយៈពេល7ឆ្នាំស្ទើរស្លាប់ស្ទើររស់9ដងឥឡូវនេះត្រឡប់មកវិញគឺផ្អើលគ្រប់ទិសទីលោកម្ចាស់រស់យ៉ាងនេះពិតជាចម្លែកជាពិសេសលោកម្ចាស់នៅហៃដាទទួលកោសបង្ហាត់បញ្ញុលប្រជារាស្រ្តល្បីល្បាញគ្រប់ទិសទីតើអ្នកណាមួយមិនគោរពលោកម្ចាស់លោកម្ចាស់សរសើរខ្ញុំពេកហើយខ្ញុំបានរៀបចំផ្ទះសម្ដាក់ជូនលោកម្ចាស់រួចទៅហើយលោកម្ចាស់និយាយទៅសម្រាប់កុំអីខ្ញុំជាមន្ត្រីជាប់ទោសមិនចង់ឲ្យពាក់ព័ន្ធជាមួយលោកទេបាទលោកម្ចាស់ប្រោបទៅនោះបានន័យថាផ្ដល់កិត្តិយសឲ្យខ្ញុំលោកម្ចាស់គួរសំពេចហើយកូនប្រុសទី1របស់ខ្ញុំស៊ូម៉ៃហើយនិងកូនទី2របស់ខ្ញុំស៊ូថៃក៏នៅឆាងចៅដែរពួកគេចង់ឲ្យខ្ញុំវិលត្រឡប់ទៅវិញឲ្យឆាប់បើមិនជាលោកម្ចាស់ជួយខ្ញុំមែនសូមជួលទូកមួយឲ្យខ្ញុំផងបានមិនចាំបាច់ជួលទេខ្ញុំទៅយកមកជូនលោកម្ចាស់បានគ្រិស្តសករាជឆ្នាំ1101ខែ6ស៊ូស៊ឺបានមកដល់មិនចៅពុកយ៉ាងម៉េចទៅហើយចាំហើយកណ្ដៅធ្វើទុកទៀតហើយចេះតែរីហាអ្នកកុំភ្ញាក់បានអីពុកបានយកឆ្នាំមកពីហាញណាំងខ្លះដែរឯងយកវាទៅដាំហើយយកមកឲ្យពុកមកបានអាយុបងសួរឈ្មោះបងប្រុសនិយាយថាពួកគាត់មិនមកអ៊ីឆាងគ្រូសាគាត់ទៅឆាងចៅទៅហើយហេតុអីទៅបងប្រុសនិយាយថាគ្រូសាយើងមានគ្នាច្រើនណាស់ហើយគ្រូសាយើងមិនមែនជាអ្នកមានមិនចង់ឲ្យពួកយើងចំណាយប្រាក់ច្រើនពេកគាត់ថាសភាពការមិនដឹងណោគាត់ក៏មិនចង់នៅក្បែររាជធានីដែរបងប្រុសថា
បងប្អូនយើងទាំងពីរមិនអាចជួបគ្នាបានគឺជាព្រំលិខិតពួកយើងមិនអាចបង្ខំបានពុកឈឺជាង10ថ្ងៃទៅហើយមិនតាន់ឃើញជាខ្ញុំទៅតាមរកគ្រូពេទ្យមកពិនិត្យពុកបងប្រុសឯងកំពុងតែរងចាំពួកយើងរូបមន្តឆ្នាំប្រាគ្រប់យ៉ាងទៅហើយទោះជាឡើងលើគោក៏នៅតែប៉ុណ្្នឹងដែរបាទកាលនៅចាងជើពុកធ្លាប់ព្យាបាលជំងឺរាគក្តៅដែរមិនខុសពីជំងឺរបស់ពុកទេបាត់ជើងធំក្លិនឆ្អាបហើយធ្វើទុកខ្លាំងចំណែកលោកអ៊ំលីក៏មានជំងឺបែបនេះពុកឲ្យថ្នាំព្យាបាលទៅគាត់មានប្រសិទ្ធភាពល្អចំណែកពុកមានជំងឺបែបនេះក៏ព្យាបាលតាមរបៀបនេះប៉ុន្តែគ្មានប្រសិទ្ធភាពសោះគេថាគ្រូពេទ្យព្យាបាលខ្លួនឯងមិនជាមើលទៅប្រហែលជាដោយសារតែពុកចាស់ពេកលោកពុកអើយនៅសល់តែកន្លះខែទៀតពួកយើងទៅដល់ឆាងជើទៅដល់ឆាងជើគង់តែមានវិធីដោះស្រាយទេហេអំមែនហើយពុកកូនប្រុសរបស់ចាងជើហៅឈ្មោះចាចាងផ្សាយសម្បត្តិមួយច្បាប់ជូនពុកពុកសម្បត្តិសរសេរថាម៉េចហ្នឹងសម្បត្តិរបស់ជួយចាងនិយាយថាគេជាសិស្សរបស់ពុកគេមិនហ៊ានមកជួបពុកព្រោះតែឪពុករបស់គេមានកំហុសបានជាគេពិបាកចិត្តអូនិយាយថាម៉េចខ្លះគេនិយាយថាថ្ងៃក្រោយបើសិនជាពុកមានឱកាសអាចបំរើព្រះមហាក្សត្របានសម្ដីរបស់ពុកមួយម៉ាត់អាចកំណត់វាសនារបស់មនុស្សម្នាក់ម្នាក់បានពុកកូនយល់ហើយចើចាងចង់និយាយថាពេលដែលពុកកាន់កាប់រាជការនឹងប្រើវិធីឲ្យពុកគេធ្វើបាបពុកសងសឹកទៅឲ្យពុកគេវិញមែនទេមែនហើយកូនប្រុសរៀបចំក្រដាស់នឹងជួយឲ្យពុកពុកត្រូវឆ្លើយតបនឹងគេវិញបាទលោកម្ចាស់លោកម្ចាស់លោកម្ចាស់អ្នកប្រុសជួយចាងផ្ញើសម្បត្តិមួយច្បាប់មកល្អណាស់ហើយអ្នកប្រុសនិយាយថានៅក្នុងនេះក៏មានសម្បត្តិរបស់ស៊ូស៊ឺមួយច្បាប់ដែរអេលោកម្ចាស់ប្រយ័ត្នតិចជឿចាងយើងនឹងលោកអបរាជឿហៅរាប់អានគ្នាជាង40ឆ្នាំពិតមែនថាមានទស្សនៈខុសគ្នាតែការរាប់អានគឺនៅដដែលយើងឮថាគាត់ចំណាស់នោះទៅហើយធ្វើដំណើរតាមម្នាក់ឯងយើងក៏យល់ពីចិត្តរបស់គាត់ដែរសូមឯងប្រាប់ឪពុករបស់ឯងទៅថារឿងទាំងប្រមាណកាលពីអតីតកាលឈប់នឹងនេះទៅរឿងយើងត្រូវតែនិយាយពីអនាគតដោយក្តីញញឹមរំលឹកក៏វាអត់នៃពួកយើងមានតែនិយាយពីរឿងអនាគតទាំងញញឹមស៊ូស៊ឺ
គ្រិស្តសករាជឆ្នាំ1101ខែ7ស៊ូស៊ឺបានមកដល់ឆាងចៅលោកពុកគម្ពីរទាំង3ទីបំផុតសរសេរចប់ហើយអ្វីអ្វីសម្រាប់យើងគឺគ្រប់គ្រាន់នៅខ្វះតែសេចក្តីស្លាប់មួយតែប៉ុណ្ណោះលោកពុកសូកោជួយគ្រាពុកទៅខាងក្រៅបន្តិចបាទពុកលោកម្ចាស់ស៊ូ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 สู้ซื้อสู้ซื้อสู้ซื้อฮะป๊อสู้ซื้อสู้ซื้อชาจริงสู้ซื้อไปหายนั้นมาดอลข้างจึงวิ่งเป็นนี่ดอลนะฮะพระองค์สู้ซื้อไปนี่ในฉางเจ้าទៅបង្គំលឺថាដោយសារតែគ្រេតឆ្កាយពីរីធានីគេបិទព្រមបោះខាងជើងទេព្រះអង្គនៅខាងក្រៅមានពាក្យជាចាប់អារម្មណ៍ច្រើនណាស់ថារីឆ្កាចង់តែងតាំងស៊ូស៊ឺជាអបរាជក្រាបទូលអូគេនៅឆាងជើក៏លឺថាជាអបរាជទៅហើយបើគេមកដល់ពៀនជិញបើយើងមិនតែងតាំងគេជាអបរាជវាហាក់ដូចជាយើងប្រឆាំងនឹងប្រជារាស្ត្រខ្លាំងពេកហើយสู้ซื้อยืดบ่ยืดบ่เต็ดเฮยลูกอาจารย์เปิ้ลได้ខ្ញុំនៅម្នាក់ឯងខ្ញុំតែងតែគិតបើសិនជាជាតិនេះជាលោកអាចារ្យខ្ញុំប្រកាសជាអាចធ្វើអ្វីតាមចិត្តរបស់ខ្លួនវិលត្រឡប់មកវិញតាមចិត្តមកឃើញអញ្ចឹងប្រកាសជារីករាយខ្លាំងណាស់គ្មានទុកគ្មានព្រួយអ្វីឡើយស៊ូស៊ឺប្រហែលជាមានរឿងមិនសប្បាយចិត្តក៏ប៉ុន្តែប្រជារាស្ត្រមានស៊ូស៊ឺប្រកាសជាសប្បាយជារៀងរាល់ថ្ងៃលោកដូចជាសរសើរខ្ញុំពេកហើយខ្ញុំហើយនឹងលោកអាចារ្យមួយជីវិតនេះមានគំនិតដូចគ្នាហើយក៏មានគំនិតខ្វែងគ្នាដែរស៊ូស៊ឺនិយាយទៅមើលរឿងដែលដូចគ្នាគឺខ្ញុំនឹងលោកអាចារ្យមួយជីវិតនេះដើរស្ទើរតែទូទាំងនគរទៅហើយគ្រប់ទិសទីអញ្ចឹងរឿងខុសគ្នារឿងដែលខុសគ្នាគឺខ្ញុំទទួលបញ្ជាពីគេ
ដោយគ្មានសេរីភាពចំណែកលោកអាចារ្យធ្វើតាមគំនិតរបស់ខ្លួនមិនបាច់ស្ដាប់បញ្ជាអ្នកដទៃខ្ញុំប្រហែលជាអាចរស់នៅដូចជាលោកអាចារ្យបានមួយរយៈពេលដែរប៉ុន្តែនៅសម័យកាលយានចុងខ្ញុំក៏តាំងចិត្តបំរើរាជការតែម្ដងមួយជីវិតនេះខ្ញុំប្រហែលជាអាចថាជាមនុស្សល្អម្នាក់ប៉ុន្តែខ្ញុំបែរជាមិនមែនជាមន្ត្រីល្អវាងអានសឺកែប្រែច្បាប់ខ្ញុំសំណូមពរឲ្យកែប្រែជាជំហានជំហានខ្ញុំមិនគួរណាតាំងចិត្តជាមនុស្សថ្លៃថ្នូរឃ្លាតឆ្ងាយពីវាងអានសឺទេនេះជាហេតុបណ្ដាលធ្វើឲ្យមនុស្សអាក្រក់ដណ្ដើមអំណាចបានធ្វើឲ្យរាជការស្ថិតនៅក្នុងស្ថានភាពលំបាកនៅសម័យកាលយានអ៊ីវខ្ញុំចង់រំសាយទំនាស់នៃការប្រកាន់បព្វពួកព្រោះតែហេតុនេះហើយបានជាខ្ញុំសំដកខ្លួនពីរាជការម្ដងហើយម្ដងទៀតដើម្បីនៅឯកោម្នាក់ឯងខ្ញុំទៅដល់ទីណាក៏ខ្ញុំមិនទាមទារស្នាដៃដែរគ្រាន់តែសូមឲ្យខ្ញុំអាចជួយដល់ប្រជារាស្ត្របានតែប៉ុណ្ណោះខ្ញុំមិនបានគិតគូរដល់ប្រជារាស្ត្រទូទាំងនគរឥឡូវនេះខ្ញុំហាក់ដូចជាមានមនុស្សជាច្រើនគោរពសរសើរខ្ញុំបើអញ្ចឹងខ្ញុំក៏ត្រូវគេសង្ស័យថាខ្លួនឯងចង់បានគេឈ្មោះលោកពុកស៊ូស៊ូចតជឺជាអ្នកនិយាយត្រូវគឺត្រូវមិនត្រូវគឺជារឿងមិនត្រូវអ្វីអ្វីក្នុងលោកគឺដូចគ្នារឿងស្មុគស្មាញយើងបំភ្លេចចោលទៅប្រជារានៅខាងក្រៅនោះឡើយតើឲ្យខ្ញុំបំភ្លេចយ៉ាងម៉េចទៅបងប្រុសនៅសល់ចម្ងាយណាទៀតប្រហែលជាធ្វើដំណើរកន្លះថ្ងៃប៉ុណ្ណោះបាយពីពុកប្រមាណឆ្នាំទៅហើយមិនដឹងថាសុខភាពគាត់ពេលនេះយ៉ាងម៉េចទៅហើយទេលើកនេះពួកយើងធ្វើយ៉ាងណាកុំឲ្យគាត់បាយពីពុកយើងទៀតមែនហើយពុកប្រមាណឆ្នាំនេះពិតជាលំបាកឯកោតែម្នាក់ឯងយើងតែងតែចង់ជួយគាត់ព្រៀបព្រៀបម្ចាស់ទូកអស់មកឆាប់បន្តិចទៅសូសឺកុំភ្លេចថារីករាយត្រូវគិតដល់ជាតិក្រោយផងមិនភ្លេចបានន័យថាភ្លេចស្ថានភាពពេលនេះតើវាយ៉ាងម៉េចដែរព្រះច័ន្ទនៅលើព្រៃទឹកហូរក្បែរផ្កា
លោកពុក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 គ្រិស្តសករាជឆ្នាំ1101ខែ7ថ្ងៃទី28ស៊ូតុងប៉បានស្លាប់ដោយសារជំងឺនៅលើទូកក្នុងពេលធ្វើដំណើរទៅឆាងជៅក្នុងជំនុំអាយុ66ឆ្នាំ26ឆ្នាំក្រោយមកមហាសុងខាងជើងក៏ទទួលនឹងការវិនិច្ឆ័យអានន្តតាំងចិត្តឲ្យមានសេចក្តីក្លាហានសម្រេចកិច្ចការតាមស្ថានភាពនិងតាមលទ្ធភាពរស់នៅមិនទៀមទាជីវិតអមតៈស្លាប់ទៅមិនទៀមទាចងចាំនៅលើមេឃពោពេញដោយដួងតារាលើមហាសាគរដ៏ធំធេងពេលរស់សូមឲ្យជាមនុស្សយល់ដឹងពេលស្លាប់សូមឲ្យស្លាប់ដោយមានន័យChill